ខ្ញុំទៀតហើយថ្លៃហ្នឹងឯងត្រាប់ឲ្យច្បាស់ណាម៉ែដោះស្រាយជាមួយអញច្បាស់លាស់អញទៅផ្ទះបងមេភូមិទៅប្តឹងពីបញ្ហាឯងបើងាយអញអញចង់ដឹងឲ្យក្មេងទេតែបើម៉ែអូឯងមិនចេះប្រាប់ចំណុចទាំងអស់ហ្នឹងក៏ឯងមិនដឹងដែរអញ្ចឹងតែតើបានជាម៉ែអូឯងជាប្រសែម៉ែឯងឃើញអញជេរបៀបតាមទឹះដងគឺមកវាចំណុចទាំងហ្នឹងអញ្ចឹងរឿងទាំងហ្នឹងម៉ែឯងចេះណាចេះថ្ងៃនេះឯងបោះស្រាយច្បាស់លាស់បើមិនចឹងទេឯងអស់សក់បាទាំងម៉ែទាំងអូទាំងកូនទាំងអស់អញ្ចឹងដឹងទេអាឡាខ្លងចូលមកចិត្តអញអាឡាអញអត់ដឹងទេអាដឹងឯងនិយាយគេអញយ៉ាងម៉េចខ្លះមិញមឿនតែឃើញច្បាស់ហើយម៉ែអញឈឺរីងរៃដោយសារអីដោយសារមឿនថ្ងៃមុនអោអញដឹកអាចគោយកចាក់ស្រាក់ដឹងស្រែទៅចាក់ស្រែមឿនហ្នឹងហើយក៏ពីរអ្នកហ្នឹងអោអញហើយមឿនហ្នឹងធ្វើគ្នាប្រុសអាចគោអាចដឹងធន់ណាពាក្យធ្វើគ្នាហ្នឹងហើយនិយាយស្រួលពោះមែនមានអីយ៉ាងម៉េចអើហើយចុះថ្ងៃអោខ្ញុំបោះអាទិត្យតើនឹងមិនក្រាប់ទៅស្រែវិញឯងអើហើយមីងឯងមិនធ្វើពីរអ្នកអោខ្ញុំអញធ្វើតែទេទៅជួយចោលអាចគោដាក់លើអាទិត្យហ្នឹងអាប្រកាសយកជួយចាប់អាចគោហ្នឹងបាទហើយបើជួយចាប់អាចគោងាប់មិននិយាយជួយចាប់ធ្វើគ្នាពីរអ្នកអោអញហើយចឹងមិនធ្វើអាចគោឡើងលើអាទិត្យអញបងងាប់បបអត់ចេះនិយាយចាំធំទៅដល់និយាយដាក់ប្រកាសយកហើយចាំអ្នកស្រុកគេស្រាប់លើមកធ្វើគ្នានៅព្រោះអាចគោឯងធ្វើការធ្វើហ្នឹងបងងាប់អត់ចេះនិយាយចាំធំទៅដល់និយាយដែរណាករេម៉ែឯងមានប្រហុកមួយគីឡូហ្នឹងអូឯងយកប្រហុកដោអញដល់ថ្នាក់អញអត់ដោខ្លួនមួយប្រហុកអាករេអូអាយទោះឯងនិយាយស្រួលមិនចាច់ទៅទៅដល់ម៉ែអូឯងឡូហ៎ម៉ែខ្ញុំគាត់ទុកមួយគីឡូគាត់បងសម្លអើអូខ្ញុំមកពុតបត់ច្រើនណាលួចម្ដងមួយដៃម្ដងមួយដៃយូរយូរតែបីយវ៉ាក៏យើទៅដោមីងឯងអាប្រកាសចុះអូអញទៅឃើញហើយតែអូឯងយកប្រហុកយកដោមួយស្រាហ្នឹងហ្នឹងហើយចុះងាប់មកអញបបបាយដោងាប់ដោមួយស្រាមិនដោយកដោខ្លួនដោជាអីបើមីងឯងអ្នកជើដោអាប្រកាសចុះងាប់បើមិនចេះនិយាយចេះនិយាយលោកអើយអញក្តៅខ្លាំងណាស់បាត់ចេះចេះចេះអូមីងអូអូឡើងនិយាយទៅមនុស្សចាស់ប្រើទូទូសខ្មៅទូទូសខ្មៅឲ្យប្រេះអេក្រង់ពីប្រេះអេក្រង់យើងចឹងបានតែឆេះខ្សែភ្លើងខ្មៅមកក៏គ្រប់អូយកាច់ចូលចឹងឆេះខ្សែភ្លើងចឹងបើមើលមុខអត់ច្បាស់វាញៀចបើវាចេះខ្ញុំចាប់តែកោមកក៏អូមីកលោពេញបបអាក់ឡេអាអាក់ឡងបាទហេឯងនិយាយទៅហាទូមីនេះចាស់ឲ្យនៅប្រើទូទូសោះខ្មៅហ្មងហាអាខ្ទង់ឲ្យឆេះខ្សែភ្លើងរួញមកកត្រុកអាកឡងឆេះនៅមុខមើលឯកើតមុខវាញហ្មងអាករេមទូទូបែកអក្រង់ហ្មងឯងនិយាយពីតែគេបាទខ្ញុំនិយាយទូទូក្រុមទាំងមីញ៉ៃអញ្ចឹងហ្នឹងហើយអាទូទូឲ្យឆេះហ្នឹងឯងនិយាយខ្ញុំបែកទៅមើលគោតើពេលអត់ទៅពេកទៅដកមិនចាប់បែកខលឲ្យឆេះតិចស្ដាប់ហើយហើយចាអាករេឲ្យយើងក្លោះពេញបឹកហ្មងក្លោះពេញបឹកអូម៉ែបើអាចោះណៅឆេះអើយមិនរកក្លោះយកមើលអញ្ចឹងបាទខំប្រឹងតែចែកជាមួយអញនាំហត់មាត់ហត់កអាពួកឯងថ្មីណាស់នេះហើយតំណេខ្លាំងតែអាករេដែរមិននិយាយគេអញខ្ញុំនិយាយអីហើយចាំមិនចាក់រុកមិនកាច់ជាណាស់ល่ะម៉ែអីបើក៏លែកលែកដាក់ខ្ញុំអត់មានមិនចាក់រុកមិនឆេះជាណាស់អញស្រាប់លើឯងនិយាយហ្នឹងចាប់បើស្ដាប់លើនិយាយហ្នឹងអស់ហើយបាច់មកជួលប្រកាច់អើយចុះអរេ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 ម៉ែចុះម៉ែហើយកាពីខ្លួនណាល្អអញប្រាប់ណាស់អត់មានហាមកប្រាប់អញអាចស្ដាប់លើពួកឯងយ៉ាងអាខ្លងឲ្យចុងចូលមកយ៉ាងនេះមុនដំបូងតែឯងចាប់ដើមនិយាយគេអញអត់ចំណុចណាទេអាខ្សងវាថាអូចាប់ដើមបានមើលប្រកែខ្លាំងណាស់អាខ្លងឲ្យស្រួលប្រកែរឿងអីគេចេះឲ្យដឹងឲ្យមែនអញឃើញប្រុសប្រុសឲ្យមកវិច្ចអាខ្លងដែរលងងលងឲ្យដឹងឯងរងឲ្យមើលរស់ទីលក់ខ្លួនណាអាខ្លងមើលអញស្រួលឯងអញរស់ទីលក់ខ្លួនចំណុចណាហេតុតាំងពីណាមកហើយណានិយាយមែនហើយចំណុចមួយទៀតហើយនិយាយថាសបងសបងហើយមើលទៅរៀងហើយដូចកែវហ៎សាច់ដូចគ្នាហើយប្រាប់អាករេហើយអាខ្សងហើយតាំងអត់មកពីមូលហេតុតែកែវដូចអញមកពីមិញមើលទៅតខូនមួយអោអញហ៎អឺឡើងពីណាអោហើយនិយាយឬក៏ម៉ែហើយបែរដល់ច្បាស់ម៉ែបែរប្លែកក្បាលទៀតអោអត់និយាយម៉ែអត់និយាយហើយចាឲ្យដឹងពីណាបើកាពីអញនៅកំងកំឡោះដូចម៉ែហើយហើយដឹងងាប់ទេណាផងម៉ែដឹងខ្ញុំមិនដឹងបើមិញឯងកាខ្ញុំដឹងនៅស្រុកណាអញកាម៉ែហើយអត់ទាន់កាទេចឹងកំណត់ឯងកាមកពីណាបើម៉ែអោហើយអត់ទាន់កាហ្នឹងម៉ែ
បើក្នុងភូមិជីវថាខ្ញុំមិនកែវបងអូននេះងាប់អញមើលមុខដូចកែវហ៎មានឆោចចាក់មើលអត់ទេអាខ្លងតែលោះចាក់មើលហើយឃើញដូចដូចនេះងាប់អញបើកែវលោះចាក់ហមខ្ញុំលោះចាក់ហមដូចនេះងាប់អញបើសក់និយាយហ្នឹងអើអាហ្នឹងចំណុចមួយចំណុចមួយទៀតតែលែងដឹងច្បាស់ស្រូវម៉ែឯងមកក្រងឆ្លោះគ្នារងៃដោយថាអើឯងកើតស្រូវម្ដងវិញអញមើលដល់ឆ្នាំដោមួយស្រូវម៉ាក់ឡាហើយស្រូវមកតែឃើញមិនកាលណាមិញឯងលក់ស្រាសអញលក់រងៃហើយឪខ្ញុំមិនកើតយកម្ដងផឹកឡើងអស់មកស្បោងហើយណាឯងងាប់យកអើឯងយកស្រូវម្ដងស្រាអញមិននិយាយមិញមើលដោខ្លួនមួយស្រូវទៅនឹងដោខ្លួនដោស្រាហ្នឹងណាប្រកាសយកបើងាប់ចេះនិយាយចេះនិយាយទៅកើតដែរបានអាកន្លងឯងឆ្លើយថាអើឯងយកស្រាហ្នឹងស្រូវម្ដងមួយស្រាអញហើយឯងឯងនិយាយម៉ែឯងរីងរៃថាអញសិតថាអើឯងដល់អាចគោយកទៅចាក់ស្រែអញទៅគេស្រែអញក៏នៅប្រុសទៀតបើងាប់អើឯងបោះទៀតទៅងាប់គោឯងផ្អើលឆ្កែកន្លងទៀតស្រែអញចង់បានអាចគោណាពីពីមិនខៃមិនគោអើអាសងផ្អើលបើមិញឯងអត់ធ្វើអាទៀមមកទៅចំទឹកគូចឹងហ្នឹងចុះបើស្រែអញក៏ប្រុសអញទៅបោះស្មៅវាងាប់មិនចំទឹកគូបោះមកបោះមកអាម៉ោងគេទៅបោះអាទៀមហ្នឹងដែរតាមនេះអញធ្វើអត់មានពេលមានម៉ោងទេអត់ចេះតែនិយាយទៅហួរឯងពួកឯងអូយចាំតាប៉ាម៉ៃឯងចាឌឺដងតាអញគឺរឿងតាហ្នឹងតានេះអញចាំតាមួយថ្ងៃហ្នឹងអាខ្ទង់អានេះអាខ្ទង់រឿងហ្នឹងឥឡូវវាអាខ្លីមកច្បាស់ទៀតម៉ៃទូអូឯងអូហើយនៅមានទៀតអាកឡង់អញទៅនឹកឃើញតាមកាប៉ិតហើយមើងញ៉ៃសបើណាស់ហាឡើងតែ3នាក់ហ្នឹងអញមិនទាន់និយាយអស់ទេណាឯងហាឡើងអាខ្ទង់ស្រឡាញ់កែវអាកឡង់ចង់ធ្វើកូនប្រសាអញអាក្រេហ្នឹងចង់យកអញឥឡូវអាកឡង់កូនអញខឹងខ្លាំងណាស់ឥឡូវឯងជម្រះបជាជាមួយកូនអញមើលមកបើដល់វាទៅម្នាក់ម្នាក់តែសំប៉ាំដៃដល់ហើយណាមើងងាយម៉ាយអញឯងម្នាក់ម្នាក់នៅមុខស្រះទៀតអាមុខស្រះអីមិនមុខដើងឯងអញតែអាកឡាំងហ្នឹងអញមុខស្រះអើអូចឹងនាងឯងហ្នឹងមុខមុខស្អុយស្រពូនជាមិនតែអាកឡាំងឯងចូលម្នាក់មកដៃថាឡាំងសំធ្វើប្តីអញចឹងអាឡាំងប្រពន្ធឯងហាវបាច់អញចូលឡើងទៅវាអាឡាំងចាំធ្វើប្តីអញលោកឯងលោកមានមើលមុខមើលបាត់ឯងទេអញមើលធ្វើមកខ្លាំងចាំអាចធ្វើមកខ្លាំងអត់មានជាយោលដល់ហ្នឹងហ៎អញឈើបុកម៉ាច់ងែងធ្លាប់ធ្វើអ្នកភ្លុកអាបុកឯងមិនឈើតែឈើមកខ្លាញ់ណាអីអាក្រក់អាក្រៃមកម៉េះចេះបើអញឈើបុកខ្មោចសំនាងឯងអត់បុកខ្មោចឯណាចាំបុកខ្មោចម៉ែនាងឯងនឹងមកអាក្រក់អាក្រក់អាចចាក់ទាំងហ្នឹងអញគ្មានចម្រឹងហ៎ឯងមើលមកអញច្បាស់អាក្លងណាឯងមើលច្បាស់ហ៎ហ៎យកច្បាស់ណាក្លងអាក្លងហ៎ឯងមើលមកអាចណាក្លងតាំងអើយមុខមិញឯងមានវីដេអូឯងឯងមើលមានអញច្បាស់ណាស់ឯងមើលមើលទៅអាក្លងឯងធ្វើតែគេអញហើយយកមិញឯងជួយក្បាលខ្ញុំដែរចុះมันอาจรุ่งจังมั้ยจ๊ะไอ้ครับจ๊ะดารุ่งกาณารุ่งเวียบ้าเท่าจังเอ้ยบ้าจังมาลังชมรุ่งอันเบอร์มาลังชมรุ่งมาลังบอกปานมาลังนะอักลองเองห้าล้านเชิญบอกมาไม่ได้เจอจงูนักลองเองจะช่วยพูดที่มือฮะบอกมาไม่ได้เจอจงูเนี่ยมิงไอ้ได้จงูดังหลับไงนะแม่ไอ้ยัยก็ทำได้ប៉ុន្តែឯងស្រាប់អញច្បាស់ណាបើសិនជាអញអស់សំណាងទៅមកចាក់មែននៅស្រុកហ្នឹងមានម្ហែងម្នាក់អាកឡងអើយអញសុកចិត្តឲ្យអ្នកស្រុកដុតអញដើមចេកមីញើយឡើងមែននោះថ្លៃណូមីដុតដើមចេកក្មេងកពោះកពោះអាករេក៏តែមើលឃើញណាហើយសំមីញឯងអាក្រក់ចេះក្មេងច្អប់តាំងអើតមើលអូមីមឿនអាពេលនៅនោះក៏អាក្រក់អាពេលស្លាប់ហើយឆេះមកកណាត់លឺមកណាត់ក្រប់អាកដាលអត់ទាន់ឆេះគេអាករេយកឈើមកអាចបុកអានឹងឆេះគេអើយអារេអាអាឡង់បើឯងបុកខ្មោចម៉ែទុកឯងឈើបុកខ្មោចមីកូនវិញហេយាយមកនេះយាយហេយាយមកនេះហេយាយមកនេះមកទៅអូម៉ាក់ចង់ចង់ទៅអូពីទល់មួយទុនចកងណាចង់លឺអាចឹងអត់ទេបាយបើអាខ្ទង់មកធ្វើចឹងល្អហើយវាអោបណាស់យ៉ាងណាវាមកអោបអំអែងហើយជាពិសេសលោកនេះគ្នានៅកំងអើរឿងអីវាមកអោបចាអត់ធម្មណាអញចាំវាមិនអីបើអញមិននៅក្មេងឯងកូននេះកំងមកអោបធ្វើចឹងតើអីហើយធ្វើអីចឹងណាមិនអសមមិនភ្នែកឯងអានេះអើអោបចឹងណា
អ្នកនេះនេះយកអញស្មាគ្រាន់បាត់ដល់គេអាចចម្លើយនិយាយបែបហ្នឹងមកខំតម្លើផ្លែដាក់អញអាខ្លាខ្មុំមើលមុខដល់ខ្លាខ្មុំអាខ្លាខ្មុំញ៉ាំខ្លាខ្មុំឈ្មោះកូនមីងឯងខ្លាខ្មុំញីអាទៀងម៉ោង2ជប់នេះឯងខ្លាខ្មុំហើយឯងចេះស្រួលមកបើហាហើយនិយាយមិនថាងឿគឺស្អីគេឯងចង់និយាយបាត់ហ្នឹងហាខ្មុំកូនមីងឯងមកផ្លាត់តែខ្ញុំស៊ីអស់ហើយណាឯងចេះស្រួលមកបើឯងទីខ្មុំឯងពីផ្លាត់ដែរហាកូនមីងឯងខ្ញុំឃើញវាដាក់ចាន2 3ផ្លាត់ទៅអើអូអាខ្មុំឯងរើមកទុកតាមស្រាហ្នឹងហ្នឹងហើយអូចង់ស៊ីបើអញផងអីឆ្ងាញ់ផ្អែមមកអាអីស៊ីខ្មុំឯងស៊ីខ្មុំតែអីទុកឲ្យប្រជុំយកក្បាលទឹកអីបានហើយអត់បើចោលឆាប់ចេញមកឲ្យទៅអាបធរនេះស្រូបអាបធរនេះបើអាបធរនេះខ្ជិបអឺហើយឡើងជីក្មេងសិតអបធរនេះស្រូបបធរនេះជិបបធរនេះបើមិនចាស់ឯងជីដាក្រក់អញចេះចាស់បែកក្មេងឈើបើជិបបើជិបឯងព្រោះមិញឯងបធរនេះចំហចាំបើជិបអញហើយអូយបាក់រេអញចឹងប្រឡាក់មួយមិនហ្នឹងអេអាក្លងមកប្រឡាក់ផងអញមកជិបប្រឡាក់ជាមួយឯងដែរប៉ុន្តែឯងចាំយកនឹកអញទៅជួបជាមួយនឹងអោហេងម៉ៃហេងអង្គដោះស្រាយជាមួយអញបើមិនចាំងសងជំងឺចិត្តអញយើងលាយពួកបធរនេះទៅលូអូយមកបជាយើងចុះខ្ញុំលាយមិញបធរនេះចំហទាំងម៉ែទាំងកូនចាប់ហើយល្អបានម៉ែមិនឲ្យវារត់ខ្លួនទេម៉ែទៅតែទៅជម្រាបបញ្ជីជាមួយនឹងអ៊ំម៉ែវាដល់សោកខ្មៅតែម្ដងមកកូនចាម៉ែទៅ